ស្ថានភាពបច្ចុប្បន្ននេះយើងឃើញថារយៈពេលប្រមាណថ្ងៃនេះការឆ្លង COVID-19 នៅក្នុងប្រទេសកម្ពុជាហាក់បីដូចជាមានស្ថានភាពតួលេខថយចុះខ្លះក៏ប៉ុន្តែយ៉ាងណាក៏ដោយចំពោះការត្រៀមលក្ខណៈនៅទីកន្លែងដើម្បីព្យាបាលអ្នកជំងឺ COVID-19 នៅតែបន្តធ្វើការរៀបចំបន្ថែមទៀតនៅក្នុងនោះសម្រាប់មណ្ឌលថែទាំព្យាបាលអ្នកជំងឺស្ថិតនៅពហុកីឡដ្ឋានជាតិអូឡាំពិកនោះគឺក្រុងនឹងបន្ថែមនៅក្រែចំនួន75,000 គ្រែទៀតដើម្បីដាក់អ្នកជំងឺ COVID-19 លោកសាស្ត្រាចារ្យវេជ្ជបណ្ឌិតញឹបអង្គាបោះនាយកមន្ទីរពេទ្យកុមារជាតិនិងជាអ្នកគ្រប់គ្រងមណ្ឌលថែទាំព្យាបាលជំងឺ COVID-19 ពហុកីឡដ្ឋានជាតិអូឡាំពិកបានបញ្ជាក់ថាមណ្ឌលថែទាំព្យាបាលជំងឺ COVID-19 នៅទីនេះក្រុងរៀបចំបន្ថែម75,000 គ្រែដែលគិតមកត្រឹមព្រឹកថ្ងៃទី13ខែសីហានេះបានរៀបចំរួចរាល់ជាង3000គ្រែហើយដើម្បីត្រៀមទទួលអ្នកជំងឺចូលមកសម្រាប់ព្យាបាលទាំងមនុស្សពេញវ័យនិងកុមារលោកសាស្ត្រាចារ្យវេជ្ជបណ្ឌិតញឹបអង្គាបោះបានឲ្យដឹងទៀតថាបច្ចុប្បន្ននេះមណ្ឌលថែទាំព្យាបាលជំងឺ COVID-19 នេះបានរៀបចំរួចរាល់នៅចំនួនគ្រែហើយក្រុងរៀបចំបន្ថែម1200គ្រែទៀតសរុបគឺ75,000គ្រែឲ្យរួចរាល់នៅក្នុងខែសីហានេះហើយព្រមទាំងដាក់ដំណើរការមណ្ឌលថែទាំព្យាបាលជំងឺ COVID-19 នៅទីនេះជាមណ្ឌលព្យាបាលជំងឺ COVID-19 ធំជាងគេប្រចាំប្រទេសកម្ពុជានៅចុងខែសីហាឆ្នាំ2021នេះប៉ុន្តែសភាពការគឺចំនួនករណីអ្នកឆ្លង COVID-19 នៅក្នុងរាជធានីភ្នំពេញប្រមាណថ្ងៃនេះមានការធ្លាក់ចុះដូច្នេះចំនួនអ្នកជំងឺដែលចូលមកសម្រាកនៅក្នុងមណ្ឌលថែទាំព្យាបាលជំងឺ COVID-19 ក៏មានការធ្លាក់ចុះផងដែរចំនួនជាង3000គ្រែគឺយើងមានអ្នកជំងឺចំនួនជាង1600គ្រែប៉ុណ្ណោះ1,600 អ្នកប៉ុណ្ណោះដែលស្ថិតនៅក្នុងមណ្ឌលថែទាំព្យាបាលក៏ប៉ុន្តែអ្នកជំងឺដែលស្ថិតនៅក្នុងកម្រិតធ្ងន់ធ្ងរនៅមានចំនួនច្រើននៅឡើយមិនទាន់ធ្លាក់ចុះដោយករណីជំងឺស្រាលនោះទេដោយហេតុថាជំងឺស្រាលគឺមានការធ្លាក់ចុះនេះព្រោះថារាជរដ្ឋាភិបាលកម្ពុជាក៏មានផែនការនឹងអនុញ្ញាតឲ្យមានការព្យាបាលអ្នកជំងឺ COVID-19 កម្រិតស្រាលនៅតាមផ្ទះនៅក្នុងសហគមន៍បានផងដែរគម្រោងដែលយើងរៀបចំឥឡូវនេះមាន3000គ្រែជាងនេះគឺថាយើងមានបុគ្គលិកទាំងគ្រូពេទ្យទាំងកម្មករទាំងអង្គការធ្វើការសប្តាហ៍ថ្ងៃនេះមាន583នាក់ដល់លោកជាស្រាប់ហើយគឺថាយើងធ្វើការនៅក្នុងការព្យាបាលកូវីដគឺថាជាកន្លែងមួយដែលប្រឈមនឹងការឆ្លងនិងការគ្រោះថ្នាក់អញ្ចឹងបុគ្គលិកអស់គ្នាដែលទៅធ្វើការនោះគឺថាមានការបដិញ្ញាចិត្តខ្ពស់ដែលបងហើយទៅអាចធ្វើបានណាទៅអាចធ្វើបានព្រោះថាបើសិនជាយើងមានការភ័យខ្លាចហើយមិនបញ្ញាចិត្តខ្ពស់ទេគឺថាពិបាកនឹងធ្វើការនៅកម្មវិធីនោះហើយពិសេសទៅទៀតបើសិនជាយើងធ្វើការនៅក្នុងផ្នែក ICU ណានៅក្នុងជំងឺធ្ងន់ដែលជំងឺធ្ងន់សម្រាប់ COVID នឹងទៀតរត់តែគ្រោះថ្នាក់ទៀតព្រោះថាយើងត្រូវការនៅឈរជាប់ចាំការជាប់ជាមួយអ្នកជំងឺបាទអញ្ចឹងវាមានបញ្ហាប្រឈមនឹងការស្ទងនឹងខ្លាំងមែនទែនបាទលោកសាស្ត្រាចារ្យវេជ្ជបណ្ឌិតញឹបអង្គាបោះបានសង្កត់ធ្ងន់ថាគិតត្រឹមព្រឹកថ្ងៃទី13ខែសីហានេះមានអ្នកជំងឺចំនួនជាង1600អ្នកកំពុងសម្រាប់ព្យាបាលនៅមណ្ឌលថែទាំព្យាបាលជំងឺ COVID-19 នៅពហុកីឡដ្ឋានជាតិអូឡាំពិកមានចំនួន11អគារហើយសម្ភារៈបរិការវេជ្ជសាស្ត្រដែលក្រុមការងារគ្រូពេទ្យរៀបចំសម្រាប់ព្យាបាលអ្នកជំងឺ COVID-19 ជាសម្ភារៈដែលប្រើប្រាស់នៅក្នុងផ្នែកជំងឺធ្ងន់ដូចក្នុងមន្ទីរពេទ្យរដ្ឋថ្នាក់ជាតិដតីទៀតដែរដូចជាមានការបំពាក់នៅម៉ាស៊ីនសម្រាប់តាមដានសញ្ញាជីវិតរបស់អ្នកជំងឺម៉ាស៊ីនសាប់ដង្ហើមម៉ាស៊ីនបូមស្លេស្ម៉ាស៊ីនថតម៉ាស៊ីនព្យួរសេរ៉ូមព្រមទាំងបរិការមួយចំនួនទៀតដែលយើងកំពុងប្រើប្រាស់ក្នុងការងារខាងលើនេះ